ហើយសេចក្តីពិតព្រះអង្គលោកទ្រង់សម្ដែងថាមនាលពិខុទាំងឡាយហើយពពួកព្រំទាំងឡាយណាដែលជាអ្នកកើតមុនគេបងអស់ព្រំនោះឯងគឺជាព្រំមានអាយុវែងមានសម្បល់ល្អមានកិត្តិយសមានយសស័ក្តិនឹងឯងធំជាងគេឯពពួកព្រំទាំងឡាយដែលកើតក្រោយនោះពួកព្រំទាំងអស់នោះគឺមានអាយុវែងតែមានអាយុខ្លីជាងមានសម្បល់ប៉ុនជាងមានយសស័ក្តិនឹងឯងតូចជាងនេះគឺជារឿងសេចក្តីពិតប្រាកដវាទៅមានរូបមន្តអញ្ចឹងវាមានរូបមន្តវាមានការតតែងនៃសភាវៈអញ្ចឹងគ្រាន់តែអ្នកកើតមុនត្រូវតែអាយុវែងអ្នកកើតក្រោយអាយុខ្លីអ្នកកើតមុនសម្បល់ល្អអ្នកកើតក្រោយសម្បល់មិនល្អទេគឺសម្បល់អាក្រក់អ្នកកើតមុនមានយសស័ក្តិធំអ្នកកើតក្រោយយសស័ក្តិតូចវាទៅជាធម្មជាតិនឹងវាតតែងទៅអញ្ចឹងតែម្ដងនឹងហើយដល់តែអញ្ចឹងទៅទេកូនព្រំទាំងអស់នឹងឯងត្រូវគោរពមហាព្រំមិនអញ្ចឹងទេពីព្រោះមិនអាចគ្រប់សង្កត់ទៅលើមហាព្រំបានទេមិនអាចគ្រប់សង្កត់បានទេព្រំដែលកូនព្រំហ្នឹងខ្លួនឯងវាដូចកើតក្រោយគេអាយុវាខ្លីមានអីក៏គុំយ៉ាងចុតតិអំពីមហាព្រំនៅទៅទៀតទៅតើទៅយត់អំពីមហាព្រំមកគូប្រចាំមកបដិសន្ធិនៅក្នុងលោកនេះតែម្ដងណាដល់បដិសន្ធិនៅក្នុងលោកនេះមកនោះមានមកម្នាក់ទេណាគុំចាមកព្រឹកដល់បដិសន្ធិមកក្នុងលោកនេះព្រំឬក៏មនុស្សឥឡូវនៅព្រំឥឡូវចុតទេអំពីព្រំមកកាន់លោកនេះមកពីយើងវាអាយុខ្លីជាងគេមិនអញ្ចឹងណាវាមានច្បាប់អញ្ចឹងយើងមានយសស័ក្តិក៏តូចយើងមានសម្បល់ក៏អាក្រក់អាយុក៏វាខ្លីដូចចយត់អំពីមហាព្រំមកក៏បដិសន្ធិមកក្នុងលោកនេះឯងអញ្ចឹងជាព្រំឬក៏ជាមនុស្សល្អជាមនុស្សមែនទេណាក៏ប៉ុន្តែមនុស្សនឹងឥឡូវព្រះលោកនេះមានព្រះអាទិត្យហើយនៅដើមឈើអីមានដែរអត់ទេប្រគំចាអត់តាន់មានទេគឺល្ងឹតឈឹងបណ្ដោយនោះប្រគំនេះចាហ្នឹងក៏ប៉ុន្តែមនុស្សនឹងដឹកកើតឡើងដោយអំណាចដេកអេដោយអំណាចដេកទៅយកមកអំពីមហាព្រំមកកើតនៅក្នុងលោកនឹងណាដោយអំណាចដេកអេដោយអំណាចនៃមហាកុសលហ៎ដោយអំណាចនៃមហាកុសលគឺដោយអំណាចនៃឈានណាចិត្តដដែលហ្នឹងក៏ប៉ុន្តែជាមនុស្សដែលអំណាចនៃឈាមនៃចិត្តដដែលហ្នឹងជាមនុស្សហើយមានស្អីបរិភោគបៃតិដដែលដូចព្រំអញ្ចឹងប្រគល់ចាដូចព្រំក៏ប៉ុន្តែមិនជាព្រំទេគឺមនុស្សតែបានទីគេណាស់ហ្នឹងអញ្ចឹងបានជាយើងច្រើននិយាយប្រាប់គេថាមនុស្សដើមកាត់អត់មានស្រីអត់មានប្រុសទេថាដូចជាព្រំអញ្ចឹងឯងមានបៃតិជាអាហារមានអីបំភ្លឺមានពន្លឺចេញខ្លួនឯងមនុស្សមិនក៏ប៉ុន្តែមានពន្លឺចេញពីកាយរបស់ខ្លួននឹងឯងហើយមានស្អីជិះទៅថាទៅណាយ៉ាងម៉េចហោះតែម្ដងនឹងហ្នឹងបងថោជាស្រួលណាស់មិនបាច់មានអាការមរីមិនបាច់មានឡុងឫសើអីណាអីទេពួកគុណចា
គឺតែទៅក្នុងអាកាសនឹងពាក់ពេញទៅនឹងឯងប្រគុណយ៉ាងប្រងព្រាតពេញទៅនឹងឯងតែតាមនេះទេណាហ្នឹងហ្នឹងហើយនៅល្ងោកឲ្យពេញទាំងលោកធាតុយើងនឹងឯងនៅលើផែនដីយើងនឹងឯងដែលបានរឹងហើយហ្នឹងហ្នឹងហ្នឹងប៉ុន្តែឲ្យនៅល្ងោកឲ្យពេញទាំងលោកធាតុយើងនឹងឯងនៅលើផែនដីយើងនឹងឯងដែលបានរឹងហើយហ្នឹងហ្នឹងប៉ុន្តែនៅទៅមានមនុស្សម្នាក់សម័យហ្នឹងមនុស្សខើលពិលលពោចជាប់នៅក្នុងសណ្ដានចិត្តមកគេឈ្ងុយឈ្ងុយឈ្ងុយមិនទៅទៅឆ្កឹះផែនដីហ្នឹងឯងព្រមយ៉ាងជាមលិតយកមកដាក់ទៅណោះដាក់ទៅដឹងដែរហ៎ដល់លលិតទៅដឹងរស់ដែរដឹងរស់ទៅព្រោះគុំម្ចាស់តណ្ហាកើតព្រឹបតែម្ដងដោយអនុស័យព្រោះគុំម្ចាស់ឲ្យអនុស័យតណ្ហាកើតព្រឹបតែម្ដងប្រាថ្នានៅក្នុងរស់របស់ផែនដីទាំងនោះដូចយើងជាប់រស់រាល់ថ្ងៃនឹងដែរហ្នឹងអញ្ចឹងទៅប្រាប់គេប្រាប់ឯងប្រាប់គេប្រាប់ឯងក៏ប៉ុន្តែអត់តាន់មានចេះនិយាយអីទេណាគូគុនម្ចាស់អត់តាន់ចេះនិយាយអត់មានអក្ខរៈអីនិយាយគ្នាបានទេអត់តាន់ទេក៏ប៉ុន្តែគូគុនម្ចាស់ព្រមមួយឃើញមួយធ្វើអីធ្វើតាមគ្នាដែរយូរយូរទៅមួយថ្ងៃមួយថ្ងៃគិតតែដិតផែនដីលិតតែម្ដងទៅអត់ទៅទេអាតណ្ហានឹងវាងើបឡើងតែម្ដងគេលេះហ្នឹងវាងើបឡើងតែម្ដងនឹងគុំចាស់មិនត្រឹមតែលិតទេគុំចាស់មូទាំងដុំទាំងដុំទាំងដុំហ្នឹងឯងនឹងគឺបរិភោគនៅរស់ផែនផែនដីដល់បរិភោគរស់ផែនដីនឹងទៅច្រើនឡើងច្រើនឡើងច្រើនអាកម្លាំងនៃតណ្ហាកើតនៅក្នុងសន្តានហ្នឹងវាកាន់តែមានកំឡុងធំឡើងធំឡើងរីកឡើងរីកឡើងរីកឡើងទៅគុណម្ចាស់ហើយអាពលឺចេញពីកាយនោះស្អស់ទៅអស់លលីទៅគុណម្ចាស់ពលឺចេញពីកាយនោះហើយអាដែលចេះហោះចេះអីក៏លេងហោះអីលេងកើតទៅនឹងឆ្កឹងឆ្កឹងឆ្កឹងនឹងទាំងអស់នឹងទៅហើយអាសូមបីតែរស់ផែនដីដែររស់ផែនដីដែលថាឆ្ងាញ់ហ្នឹងក៏បាត់ហ្នឹងទៅទៀតទៅរស់ផែនដីហ្នឹងឯងលេងឆ្ងាញ់ក៏បាត់រស់អស់រលីងហ្នឹងឯងទៅអាហ្នឹងការបាត់បង់ហ្នឹងព្រោះអីដែលព្រះអង្គលោកទ្រង់សម្ដែងអញ្ចឹងការបាត់បង់ហ្នឹងព្រោះអីល្អព្រោះគេលេះចម្រើននៅក្នុងសន្តានរបស់សត្វវាបាត់បង់ដោយអំណាចនៃគេលេះនឹងតែម្ដងហ្នឹងដល់ទៅវាលងឹតវាលងឹតឈឹងចឹងទៅទៀតទៅគុណម្ចាស់ហើយលងឹតឈឹងតទៅទៀតទៅវាភ័យខ្លាចហ្នឹងក៏វាកើតឡើងតែម្ដងដំណើរនៃអសភ័យភ័យខ្លាចនឹងកើតឡើងក្នុងចិត្តហ្នឹងវាចេះតែគិតអីអូណោរស់ឆ្ងាញ់របស់ផែនដីបាក់បងហើយវិញ្ញាណហើយក៏ប៉ុន្តែមិនចេះនិយាយអីទេណាគ្រាន់តែគិតសភាពអញ្ចឹងឯងគ្រាន់តែគិតសភាពអញ្ចឹងគាត់ពួកគាត់មានចាស់ព្រះគិតផ្លេតតែម្ដងកើតមកផ្លេតតែម្ដងនឹងហើយព្រះគិតកើតមកអញ្ចឹងទៀតក៏ព្រះច័ន្ទកើតមកបន្តភ្នំព្រះសុនេរុនឹងឯងនឹងភ្នំហេមពាហ្នឹងក៏មានដំណើរនឹងព្រះអាទិត្យនិងព្រះច័ន្ទនឹងឯងកើតឡើងនឹងហើយផែនដីនឹងប្រគល់មកចាស់ដល់អស់រស់អញ្ចឹងទៅម្ដងនេះមានក្រមផ
ផុតអំពីក្រមដីនិងវិញ្ញាណនឹងទៅទៀតដោយអំណាចនៃកិលេសដែលកើតនៅក្នុងសន្តានចិត្តរបស់ពពួកមនុស្សសត្វម៉ៃដែលកាត់នឹងឯងដល់ល្បងរិទ្ធោកអាកមោផែនដីនឹងទៅអាពលសម្បល់នឹងកម្លាំងរូបរាងកាយនោះក៏កាន់តែរឹងប៉ឹងឡើងរឹងប៉ឹងឡើងព្រោះគឺមិនចាយមនុស្សទៅមនុស្សសម័យនោះក៏វាមានសម្បល់នឹងឯងចេញផ្សេងគ្នាតែម្ដងអ្នកខ្លះស្អាតអ្នកខ្លះមិនស្អាតដល់តែវាមានស្អាតនិងមិនស្អាតអ្នកដែលស្អាតណារមែងមើលងាយអ្នកដែលមិនស្អាតមានអ្នកកើតឡើងដោយអំណាចនៃការមើលងាយតេះឌីលដល់អ្នកដល់គ្នានឹងគ្នាអញ្ចឹងទៅប្រគុណម្ចាស់កមោផែនដីដែលមានរសឆ្ងាញ់ហ្នឹងក៏បាត់ទៅទៀតទៅបានមានវរមួយឈ្មោះបតិលៈតាវរហ្នឹងវរអលវៀមនៅលើផែនដីក៏ប៉ុន្តែឆ្ងាញ់ឈ្ងុយឆ្ងាញ់នឹងឯងដូចនេះក៏បរិភោគអានឹងមកទៀតអញ្ចឹងទៅហើយដល់បរិភោគនឹងមកទៀតទៅអាវណ្ណៈសម្បល់របស់មនុស្សសម័យនោះប្រកាន់តែផ្លែកឡើងសម្បល់កាន់តែខ្លាំងឡើងអាក្រក់ឡើងអ្នកខ្លះក៏ល្អអញ្ចឹងទៅហើយអាសេចក្តីរឹងពឹងនៅរូបរាងកាយនោះប្រកាន់តែរឹងពឹងឡើងអញ្ចឹងទៅអាមានអ្នកនឹងក៏វាខ្លាំងអាមើងាមាក់ងាយគ្នានឹងក៏វាខ្លាំងមើងងាយគ្នាខ្លាំងយូរទៅបាក់ទាំងអាបតិលៈតាវរនឹងឯងទៅទៀតអញ្ចឹងទៅបានប្រគុណម្ចាស់ហើយមានស្រូវសលៃនឹងឯងដោះដោយឯកឯងស្រូវសលៃនឹងដោះឯកឯងហើយស្រូវសលៃនឹងប្រគុណម្ចាស់ផ្លែនៃស្រូវសលៃនឹងគឺឆ្អិនស្រាប់តែម្ដងផ្លែនេះគឺឆ្អិនស្រាប់ដូចបាយឆ្អិនរបស់យើងអញ្ចឹងគំតែវាជាផ្លែទេមកបានបរិភោគស្រូវសលៃនឹងឯងបរិភោគនឹងអស់យូរតែតែមរយៈដែលខ្ញុំអរតនីមកនឹងព្រះអង្គលោកទ្រង់សំដែងនឹងគឺថាយូរអស់យ៉ាងណានឹងដល់ទៅហូបបរិភោគនៅស្រូវសលៃយូរតែសម្បល់នឹងកាន់តែផ្លែកខ្លាំងឡើងអាការមើលងាយគ្នានឹងកាន់តែមាក់ងាយគ្នាទៅវិញទៅមកនឹងកាន់តែខ្លាំងឡើងទៀតអញ្ចឹងទៅប្រគំចាស់ការបាត់បង់ស្រូវសលៃនឹងឯងដែលមានស្រូវសលៃអិនឯងហ្នឹងក៏បាត់អស់ទីនឹងហ្នឹងតែពីដើមប្រគុណម្ចាស់ទៅយួរពីព្រឹកវិញដែរដោះដដែលវិញដល់អញ្ចឹងទៅប្រគុណម្ចាស់អត់ទេគឺចេះតែបាត់បង់បន្តិចម្ដងរហូតដល់បរិភោគនៅស្រីសលៃនេះអត់ឆ្អិនឯងទេតើទៅយួរមកដាំហើយបានអីដាំថានៅក្នុងនឹងនៅពេលនឹងមនុស្សនឹងគឺយកស្រូវសលៃយកមកដាក់នៅភេជ្ជនៈនឹងភេជ្ជនៈនឹងបានមកពីណាយកមកដាក់នៅភេជ្ជនៈយកទៅដាក់នៅលើថ្មព្រោះខ្ញុំចង់ផ្លូវវាចេញពីថ្មដោយឯងទៅមកព្រឹកតែម្ដងអញ្ចឹងបានធ្វើឲ្យស្រូវសលៃនឹងឆ្អិនបានហើយបរិភោគអញ្ចឹងតែនោះដោយសារបរិភោគស្រូវសលៃនឹងឯងព្រគុណម្ចាស់កាន់តែសម្បល់កាន់តែផ្លែកឡើងអាទំហំនៃកិលេសដែលនៅក្នុងសន្តាននឹងបញ្ហាក្តីមានអ្នកក្តីទិដ្ឋិក្តីការមើលងាយគ្នាក្តីកាន់តែខ្លាំងឡើងដូចជារបស់ទាំងអស់នោះវាបាក់បងទៅតាមកម្លាំងនៃគេ
កិលេសនឹងទៅរហូតដល់ទីបំផុតស្រូវសលៃនឹងមានកន្ទក់មានសម្បោស្រូវសលៃនឹងមានកន្ទក់មានសំសម្បោហើយទៅជាដុះជាគុំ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 អត់ទាំងភឿននៃប្រគុណម្ចាស់ពីដើមភឿនយកសម្បោឥឡូវហ្នឹងទៅជាដុះទាំងគុំមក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 គុំនឹងឯងហើយនៅពេលហ្នឹងមនុស្សហ្នឹងបរិភោគស្រូវសលៃសភាពអញ្ចឹងឯងណាដល់តែបរិភោគស្រូវសលៃអញ្ចឹងទៅដោយកម្លាំងនៃកិលេសប៉ុណ្ណឹងប្រគុណម្ចាស់ទ្វេទាំង9មានព្រឹកព្រឹកព្រឹកតែម្ដងទ្វេទាំង9មានតែម្ដងហ្នឹងមានស្នេហ៍ពីរអញ្ចឹងទៅរុនច្រមុះពីរអញ្ចឹងទៅរុនតិចពីរអញ្ចឹងទៅមាត់មួយយ៉ាងទៅទ្វាតូចទ្វាធំនោះមានទៅពេលបរិភោគនៅស្រូវសាសាលៃនឹងឯងក៏មានបសាលៈមានករៃសតាំងពីនឹងរហូតដល់សពថ្ងៃនឹងឯងមានរហូតនឹងតែហើយភេទប្រុសភេទស្រីក៏មានប្រកបក៏នៅពេលនឹងដែរនោះមានស្រីមានប្រុសនៅពេលណាដល់តែមានស្រីមានប្រុសសម្លឹងគ្នាហួសកាលប្រគល់មិនចាយអសត្ថមទាំងឯងក៏កើតឡើងនឹងតែដូច្នេះក៏កិលេសនៅក្នុងសន្តាននោះកាន់តែរីកច្រើនឡើងច្រើនឡើងច្រើនឡើងធំធេងឡើងធម្មជាតិទាំងអស់នោះក៏កាន់តែប្រែប្រួលទៅប្រែប្រួលវិវឌ្ឍទៅរហូតដល់សពថ្ងៃនេះឯងណាទីណាប៉ុណ្ណឹងសិនហើយសូមអនុមោទនីថ្ងៃដែលយើងសិក្សាបន្តទៅទៀតនៅក្នុងរឿងរ៉ាវនៃសត្វកថាដែលយើងសិក្សាមកបានកាយានុបស្សនាសត្វកថា4បានវេទនានុបស្សនាសតប្បដ្ឋាមួយហើយយើងនឹងឈានចូលទៅសិក្សានៅសតប្បដ្ឋាមួយទៀតគឺចិត្តានុបស្សនាសតប្បដ្ឋាក៏ប៉ុន្តែដល់សតប្បដ្ឋានេះឯងតេតិនជាមួយនឹងអារម្មណ៍ជាសភាវៈអារម្មណ៍សភាវៈនេះឯងដែលប្រជាច្បាស់បាននោះនោះគឺមានអំណាចដែលត្រូវលះបង់នៅចិត្តមាន
សក្ការយៈទិដ្ឋិនឹងឯងជាដើមដូច្នោះហើយបានជាយើងងាកទៅអរតនីនៅទិដ្ឋិកថានៅក្នុងបដិសម្ពិទាមគ្គរហូតដល់ដឹងអំពីហេតុនៃទិដ្ឋិផងទាំងប្រភេទនៃទិដ្ឋិទាំងឡាយផងដែលមានអាការៈផ្សេងផ្សេងគួរនឹងយើងសិក្សាហើយសង្កេតពិនិត្យក្នុងខណៈដែលទិដ្ឋិនោះកំពុងតែប្រកបមានអាការៈយ៉ាងណាយ៉ាងណានោះតាមដែលដូចព្រះអង្គទ្រង់ប្រាស់សម្ដែងចា៎យើងនាំគ្នារដ្ឋនីសិក្សាមកណារហូតមកដល់ពុទ្ធវន្តានុតិធិ18ជាមួយនឹងអបរន្តានុតិធិ44ហើយនៅក្នុងពុទ្ធវន្តានុតិធិ18ហ្នឹងមានសាសតៈតិធិ4ហើយយើងបានអរតនីមកថាតាតិធិនោះវាកើតឡើងនោះតាអាស្រ័យនៅអ្វីប្ររូបនៅអ្វីបានជាសសតៈទិដ្ឋិនឹងឯងកើតឡើងបាននឹងដល់តែយើងអរតនីនៅព្រះពុទ្ធិកាព្រះអង្គទ្រង់សម្ដែងទៅយើងឃើញថាអូសិតតែប្ររូបឬក៏អាស្រ័យទៅដោយការបាននៅចិត្តោសមាធិហើយការបច្ចិត្ររបស់ព្រះយោគីនោះតាំងនៅខ្ចប់ខ្ជួនល្អបរិសុទ្ធភោរផងមិនមានទីទួលគឺកិលេសប្រជានៅភពបច្ចិលេសនោះក៏រួលឹកនៅខណ្ឌដែលធ្លាប់អាស្រ័យនៅក្នុងកាលពីមុនណាក៏ឃើញក៏ដឹងថាអាត្មាអញនោះនៅក្នុងភពនោះមានឈ្មោះយ៉ាងនេះមានកោតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះទទួលវេទនាយ៉ាងនេះយ៉ាងនោះអញ្ចឹងទៅហើយក៏ជាយុទ្ធចារអំពីអត្តភាពនោះឯងក៏មកកាន់ភពនេះមួយទៀតយ៉ាងនេះយ៉ាងនោះអញ្ចឹងតែនឹងមានអីជាធម្មតាសភាវៈគេត្រូវតែកើតឡើងមានសភាវៈអញ្ចឹងហើយក៏ប៉ុន្តែដល់តែមានការរលឹកនៅខាងយ៉ាងនឹងហើយក៏វាមានសេចក្តីត្រេះរិះមានសេចក្តីត្រេះរិះដោយខ្លួនឯងនឹងឯងថាខ្លួននឹងលោកនឹងឯងជារបស់ទៀងតោណាជារបស់ផុតពូទៅទៅជាអញ្ចឹងទៅវិញទៅណាណាធម្មតា
ដែលយើងមិនបានសិក្សានៅក្នុងធម៌របស់ព្រះអង្គទេសូម្បីតែដល់សមាបត្តិណាក៏ដោយណាបើមិនមានការវឹកហាត់នៅសតិប្បដ្ឋានបដិបត្តិទេទោះជាមានសមាបត្តិអីយ៉ាងណាយ៉ាងណាក៏ដោយប្រគុណម្ចាស់គឺបានត្រឹមតែបង្កនៅអភិសន្ធអភិសង្ខារបង្កនៅអភិសន្ធសង្ខារដើម្បីនឹងមានការកើតចំពោះនៅក្នុងភពថ្មីបន្តទៀតតែបតនឹងហើយដែលមានការកើតតទៅទៀតនោះមកពីអីថាមកពីមិនបានលះបង់នៅទេទិដ្ឋិចេះតែឃើញឲ្យតែទិដ្ឋិកើតឡើងគឺចេះតែប្រកាន់ចឹងដែរប្រកាន់ថាមានខ្លួនប្រកាន់ថាមានលោកអញ្ចឹងទៅដោយសេចក្តីត្រិះរិះរបស់ខ្លួនចា៎នឹងហើយឥឡូវយើងមកសិក្សាមកដល់អេកច្ចសัสតៈនឹងអេកច្ចអសសតៈទិដ្ឋិ4ដែរមានហេតុ4ដែរឥឡូវកំពុងតែរតនីក្នុងហេតុទី1នឹងឯងណាក្នុងហេតុទី1នៅក្នុងទិដ្ឋិនេះគឺមិនឃើញថាទៀងទៅរហូតទេទៀងខ្លះមិនទៀងខ្លះហើយដែលទៀងខ្លះមិនទៀងខ្លះនឹងយល់អញ្ចឹងប្រកាន់ខុសអញ្ចឹងណាថាមកអំពីអីណាបាទព្រះអង្គទ្រង់សម្ដែងអំពីហេតុទាំងអស់ហ្នឹងអាស្រ័យលើហេតុណាប្ររពនៅហេតុណាទើបជាទិដ្ឋិនឹងឯងកើតឡើងនោះដល់តែយើងអរិទ្ធិនីមកព្រះអង្គទ្រង់សម្ដែងអំពីរឿងព្រំនឹងតែម្ដងដែលយើងរាល់ថ្ងៃហ្នឹងអ្នកខ្លះជឿព្រំហ្នឹងជឿថាអូព្រះពុទ្ធចារ្យព្រំហ្នឹងឯងឲ្យតែយើងបង្កើនចិត្តជឿជាក់ទៅលើអានុភាពរបស់ព្រំហ្នឹងហើយនៅពេលដែលយើងចុចតិចទៅណាអាត្មានរបស់យើងហ្នឹងគឺមិនទៅណាទេវិចុតតិតែអាយុវិចុតតិបែកធ្លាយទៅរូបរាងកាយតិក៏ចំពោះអាត្មានហ្នឹងគឺមិនចេះស្លាប់ទេមិនចេះស្លាប់មិនចេះងាប់ទេពេលដែលស្លាប់ទៅហ្នឹងក៏កាលណាយើងជឿជាក់ទៅលើព្រះព្រំហ្នឹងមិនដែលទៅតាមមកវិស្រូបឡើងទៅលើទៅដល់ភពតែភពព្រំហ្នឹងទៅនៅហ្នឹងលែងមកតែម្ដងណាអាលែងមកហ្នឹងឯងវាជាអមតៈហ្នឹងឯងជាអមតៈអញ្ចឹងបានជាពពួកសត្វលោកខ្លះហ្នឹងជឿទៅលើអំណាចអានុភាពនៃព្រះព្រំហ្នឹងឯងខ្លាំងណាស់ហ្នឹងជឿជាក់ហ្នឹងរហូតនៅក្នុងប្រទេសឥណ្ឌាក្រុងបរិណសីអីហ្នឹងកន្លែងទលេកុងគីហ្នឹងរហូតដល់អ្នកខ្លះដែលនៅឆ្ងាយឆ្ងាយឆ្ងាយនឹងពេលថាដឹងខ្លួនតែខ្លួនឯងនឹងឯងមើលទៅមិននៅតទៅទៀតទេសុំឲ្យខ្លួនគេនឹងធ្វើម៉េចបានមកនៅក្នុងទលេកុងគីហ្នឹងឯងហ្នឹងដូច្នេះ
មកជួលបន្ទប់នៅកន្លែងហ្នឹងដើម្បីស្លាប់ចិត្តនឹងតលេកងកំទៀងអាហ្នឹងគឺសភាពអញ្ចឹងមកពីជឿទៅលើព្រំមញ្ញសាសសាសនាអញ្ចឹងក៏ប៉ុន្តែព្រះគុណម្ចាស់នៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធមានមានអញ្ចឹងទេព្រះអង្គគ្រាន់តែត្រាស់សម្ដែងអំពីរឿងសភាវៈជារូបធម៌ជានាមធម៌ជាឋានជាអាយតនៈដែលមិនមែនជាសត្វមិនមែនជាបុគ្គលដែលកើតឡើងអាស្រ័យព្រោះបច្ច័យហើយក៏រលត់ទៅវិញមានសភាពមិនទៀងជាទុក្ខជាអនត្តជាអនត្តាហ្នឹងហើយនឹងព្រះអង្គទ្រង់សម្ដែងអំពីសភាវៈស្ងប់ជាព្រះនិព្វានតែប៉ុណ្្នឹងឯងព្រោះការអស់ទៅនៃសេចក្តីទុក្ខព្រោះការអស់ទៅនៃកិលេសព្រោះការអស់ទៅនៃតណ្ហានៃតណ្ហាព្រះអង្គក្រំតែត្រាស់ដឹងមកព្រះអង្គទ្រង់សម្ដែងអញ្ចឹងឯងដើម្បីនឹងឆ្លុះបញ្ចាំងអំពីព្រះពុទ្ធសាសនាយើងឲ្យដឹងថាជាសាសនាអ្វីនោះឯងបានជាខ្ញុំប្រកាសរណាខ្ញុំបានណាអារតនីពីរឿងព្រះព្រំនឹងឯងពីរឿងឋានព្រំនឹងឯងពីរឿងភពព្រំនឹងឯងហើយកាលណាយើងអារតនីពីរឿងព្រំមកពីព្រះព្រំអាយុវែងវែងណាបងប្អូនមិត្តចា៎ពិតដោយមហាព្រំអាយុប្រមាណអាយុខៃនៅក្នុងមហាព្រំអាយុប្រមាណឯងខ្លប់ទៅកើតព្រំហើយអត់ដឹងទេហ៎អាយុខៃនៅក្នុងមហាព្រំអាយុខៃប្រមាណមួយកាត់មួយកាត់បើបរិសិទ្ធជាព្រំបរិសិទ្ធជាអានឹងគឺមួយភាគ3នៃកាត់ក្រុមមកកាត់អញ្ចឹងទៅហើយចែកជា3ចំចំណែកចឹងទៅបរិបរិសិទ្ធជាព្រំនឹងមានអាយុខៃ1ចំណែកនឹងឯង1ភាគ3នៃនៃកាត់បបរោហេតតាព្រំប្រោហេតតាព្រំអានឹងមានកលាស់កាត់មានកលាស់កាត់នឹងទៅហើយចំពោះនៅកន្លែងមហាព្រំនឹងទាំងអស់អាយុខៃគឺមួយមហាកម្មនឹងដល់ទៅមួយមហាកម្មវាមួយវាមួយផែនដីនឹងតម្រង់វាទៅតេតិននឹងរឿងកាវិញ្ញាសទៅនឹងកាកកកើតទៅកាកកើតនឹងនឹងចឹងបានវាត្រូវឲ្យយល់ពីរឿងកាវិញ្ញាសទៅរបស់លោកធាតុពីព្រះពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងពីរឿងលោកធាតុអញ្ចឹងយើងត្រូវទៅយល់ពីរឿងនឹងពីរឿងនឹងពីរឿងចក្រវាលនឹងពីរឿងលោកធាតុនឹងពីព្រោះវាជារឿងអកំបានណាស់នឹងហើយក៏រាល់ថ្ងៃនេះក៏វិទ្យាសាស្ត្រទាំងឡាយនឹងកំពុងតែស្រាវជ្រាវតាមព្រះពុទ្ធិកានឹងសម្បើណាស់ក៏តែវាមិនឃើញដោយនំព្រះសិទ្ធិនៃរូបឯណាវិជាសាររងឯងរកឃើញហើយណាអត់ឃើញទេព្រះគុណចា
អត់តន់ឃើញនេះទៅឃើញណាគេថាឃើញនៅកាយម៉ាស់ហើយណាណោទៅឃើញទៅចាន់ណាណោសូម្បីតែភ្នំព្រះសុនេរុហ្នឹងរੂមិនឃើញផងណាហ្នឹងគឺពួកវិជាសាស្ត្រទាំងអស់ហ្នឹងប្រគុណអាចារ្យមិនមែនថាមិនជឿព្រះពុទ្ធិកាទេក៏ប៉ុន្តែកំពុងតែស្រាវជ្រាវសម្បើមណាស់ស្រាវជ្រាវសម្បើមណាស់ក៏ប៉ុន្តែស្រាវជ្រាវយ៉ាងណាយ៉ាងណាក៏ដោយប្រគុណអាចារ្យបើមិនមាននៅបត់គឺខបានឃើញទេគឺមិនដឹងគឺមិនឃើញបើមិនតាន់មានបត់គឺខបានឃើញទេគឺមិនអាចឃើញមិនអាចឃើញបានទេរាល់ថ្ងៃនឹងពពួកវិទ្យាសាស្ត្រអាពីលអាប៉ូឡូអីទាំងអស់ហ្នឹងកំពុងតែចង់រស់កន្លែងណាដែលទេវតាចារតុមហារិកាហ្នឹងកន្លែងរាល់ថ្ងៃនឹងពពួកវិទ្យាសាស្ត្រអាពីលអាប៉ូឡូអីទាំងអស់ហ្នឹងកំពុងតែចង់រស់កន្លែងណាដែលទេវតាចារតុមហារិកាហ្នឹងកន្លែងណាដែលតាវត្តឹងហ្នឹងហ្នឹងពីព្រោះឮសូថានៅតាវត្តឹងហ្នឹងប្រគុណម្ចាស់រតនៈ7ប្រការដូចខ្សាច់អញ្ចឹងដូចយើងឃើញខ្សាច់អញ្ចឹងអូលោកបានទៅតែម្ដងដាក់តែម្ថងមកបាច់រស់ស៊ីអីទៅគុំចាយកមកឆ្នៃលោកយកមកឆ្នៃលោកហើយសតទៀតគុំចាសតទៀតណាត្រូវការណាស់ណាមនុស្សយើងអាសេចក្តីលោកអាសេចក្តីចង់បានហ្នឹងគឺក្រៃដែរណាគុំចាក៏ប៉ុន្តែវារស់មិនឃើញទៅមិនដល់ពីព្រោះគ្មាននៅបាញ់មិនមាននៅបញ្ញាមិនមាននៅបញ្ញាក្នុងព្រះពុទ្ធសាសនាមិនមានបញ្ញាក្នុងសតិវិជ្ជានឹងឯងរួមមិនក៏បាត់ឃើញដែរគុំតាហ្នឹងឯងចឹងបាននិយាយអំពីរឿងព្រះអតិថិ7ផែនដីរលាយយ៉ាងនេះរលាយយ៉ាងនោះវិនិច្ឆ័យទៅយ៉ាងនេះវិនិច្ឆ័យទៅយ៉ាងនោះក៏លើកទងសម្ដែងហើយមនីភិក្ខុទាំងឡាយសេចក្តីទាំងអស់នេះនរណានឹងជឿថាមានហេតុយ៉ាងនឹងនោះនោះថាមានសភាពអញ្ចឹងនោះនោះនោះវាលែងតែអរិយបុគ្គលដែលមានធម៌មានបុត្រដែលបានឃើញហើយតែប៉ុណ្ណោះនឹងត្រង់បញ្ជាក់នៅក្នុងហ្នឹងហើយមានតែព្រះអរិយបុគ្គលដែលជាអ្នកមាននៅបុត្រគឺធម៌បុត្រគឺធម៌នៅក្នុងនេះគឺព្រះណាស់ព្រះនិព្វានគឺព្រះនិព្វានមិនដឹងដែលអាចជឿជាក់នៅក្នុងរឿងនេះបានចំពោះបុថុជនអត់បានឃើញនៅបាត់គឺព្រះនិព្វានទេគឺនៅតែមិនតន់ជឿពិតប្រកបមិនដឹងនឹងនោះទេព្រះអង្គទ្រង់សម្ដែងថាដូចហ្នឹងហើយលោកធាតុហ្នឹងវិញ្ញាណមិនដឹងព្រះទេព2ហ្នឹងតាំងជាដូនជាតាមណាមកដែលឃើញមាន2ផងឃើញតែ1ចេះតែថាតោះឃើញណាគាត់ព្រះអង្គទ្រង់សម្ដែង2 3 4 5 6
7អស់7វិនិច្ឆ័យទៅដល់ភ្លើងហ្នឹងណាហើយដល់ទៅវិនិច្ឆ័យទៅដល់ភ្លើងអញ្ចឹងទៅហើយយើងនេះដឹងអូយភ្នំព្រះសម័យឆែកបាត់ហើយដឹងវិញងាប់មុននឹងទៅទៀតហ្នឹងវិញងាប់មុននឹងទៅទៀតហ្នឹងអញ្ចឹងបានថាសភាពទាំងអស់ហ្នឹងសិតតែយើងដឹងដោយការត្រាស់ដឹងរបស់ព្រះអង្គនឹងភ្លើងគុណចានឹងភ្លើងឆេះអញ្ចឹងដូច្នោះឯងបានជានៅក្នុងមហាកัปនិមួយនិមួយនិមួយនោះវាចែកចេញទៅជា4អសង្ខ័យកัปវាចែកជា4អសង្ខ័យកัปតាមសភាពនៃការវិនិច្ឆ័យរបស់លោកកัปធៀបនេះឯងវិនិច្ឆ័យរបស់លោកកัปធៀបនេះឯងគឺត្រូវយកផែនដីនោះមកពោលជាទីតាំងហើយចែកជា4វារៈចែកជា4វារៈគឺរយៈកាលនៃបាតុភូតជាមួយនឹងផែនដីមហាព្រឹទ្ធពីនឹងលោកធាតុនឹងវារៈទី1យ៉ាងម៉េចវារៈទី2យ៉ាងម៉េចវារៈទី3យ៉ាងម៉េចវារៈទី4យ៉ាងម៉េចទាំង4វារៈនឹងឯងស្មើនឹង1មហា1មហាកัปណាគឺថាចាប់តាំងអំពីលោកនេះវិនិច្ឆ័យទៅដោយភ្លើងក្តីវិនិច្ឆ័យទៅដោយទឹកក្តីវិនិច្ឆ័យទៅដោយខ្យល់ក្តីណាមហាមេឃនេះដាស់ពេញលោកធាតុអស់1សែនសែនកោដ្ឋលោកធាតុមិនលោកធាតុយើងមួយហ្នឹងទេតើពេលដែលមហាមេឃទាំងអស់ដែលធ្វើឲ្យលោកនេះវិនិច្ឆ័យហ្នឹងមិនមានតែលោកធាតុយើងមួយទេគឺ1សែនកោដ្ឋលោកធាតុពេញដាស់ពេញតឹងតែម្ដងហើយក៏រៀងអស់ទាំង1សែនកោដ្ឋចក្រវាលហ្នឹងបើថាផ្សែងហុយវាហុយមកពេញ1សែនកោដ្ឋចក្រវាលហ្នឹងបើវាឆេះវាឆេះពេញ1សែនកោដ្ឋចក្រវាលហ្នឹងអញ្ចឹងតែម្ដងហើយដល់ចាប់តាំងអំពីហុយផ្សែងគឹកមកដាក់ភ្លើងគ្រប់មកលេងអស់រហូតដល់អស់នៅអណ្ដាតភ្លើងអានឹងមួយវារៈហ្នឹងណាអានឹងគេហៅសង្វតៈអសង្ខ័យកម្មមួយហ្នឹងហើយបានចាប់ពីអាពេលដែលវាអស់នឹងដាក់ភ្លើងនឹងផ្លិតយន្តទៅអស់លលីងលងឹតតែឈឹងទៅគុណម្ចាស់នៅក្នុងអាកាសនឹងលងឹតតែឈឹងទាំងអស់រហូតដល់ចាប់មានពពួកដាស់នៅពេញទាំងមួយសែនកោចក្រវាលហ្នឹងនិយាយឲ្យទល់មរយៈហ្នឹងមរយៈដែលអត់មានស្អីតិចទេនៅពេលដែលភ្លើងរលត់ផ្លិតតែនឹងតាំងពីនឹងទៅរហូតដល់មានពពួកដាស់ទេពេញទាំងសែនកោចក្រវាលចក្រវាលហ្នឹងដល់មានសភាពហ្នឹងនឹងជាអសង្ខ័យកម្មមួយទៀតឈ្មោះថាសង្វត្តដាស់ថាយីអសង្ខ័យកម្មតែចាប់តាំងអំពីមានពពួកដាស់ពេញជាងមួយសែនកោចក្រវាលនឹងទៅពុទ្ធវាមានទឹកមកវាមានទឹកមានទឹករៀងពេញមួយសែនកោចក្រវាលទាំងអស់មិនមែនតែចក្រវាលយើងនឹងមួយទេ
មានដំណក់ទឹកលឥតស្មេពេញមួយសែនកោតចាក់ទៅបានហ្នឹងដោយសារមានទឹកនេះឯងណាដោយសារមានទឹកនៅក្នុងមហាមេឃនេះឯងណាទឹកនឹងឯងក៏មានសភាពបើកចន្លោះឲ្យឱកាសដល់ខ្យល់នឹងឯងក៏ប្រកបឡើងមានខ្យល់ដល់តែខ្យល់មានមកក៏ពុំអាចាមុនដំបូងខ្សោយខ្សោយគេតែបក់ទៅប្រមូលទឹកហ្នឹងប្រមូលទឹកហ្នឹងឯងតាមចក្រវាលនីមួយនីមួយហ្នឹងប្រមូលមុនដំបូងវាខ្សោយទេយូរឡើងកម្លាំងខ្យល់ហ្នឹងខ្លាំងខ្លាំងទៅវាយទឹកហ្នឹងឲ្យមូលកលុងប្រពន្ធអាចាហើយក៏ធ្លាក់ចុះមកខាងក្រោមទឹកនឹងធ្លាក់ចុះមកខាងក្រោមហ្នឹងទៅអស់មកបើសិនជាចក្រវាលនឹងឯងវិញទៅដោយភ្លើងភពណាកើតមុនគេបើលោកធាតុនឹងវិញទៅដោយភ្លើងភពណាដែលកើតមុនគេគឺមកហាព្រំកើតមុនគេហាព្រំនឹងឯងគឺកើតឡើងបដិស្ថានឡើងដោយទឹកដែលមានខ្យល់នឹងឯងគួចបំវិលទាំងឯងនឹងពិសេសមានមហាព្រំនឹងឯងកើតមុនគេផងអស់ហ្នឹងហើយទឹកនឹងគេតែស្រក់មកហើយគុំយ៉ាងដោយសារខ្យល់កំឡុងខ្យល់ទាំងឯងហ្នឹងតបមកទេវតាបរនិមិត្តតសៈបតីបតបមកក៏នឹងមានអ្នករដីមានខាងបតតតតតតតាមរយៈនៃទឹកដែលខ្យល់នឹងឯងវាយតម្ដងវាយចិត្តពេញអាកាសនឹងរហូតមកដល់មានឋានតែវតੰមានឋានតែវតੰដល់តែបានឋានតែវតੰហើយនោះខ្យល់នឹងក៏មានកម្លាំងខ្លាំងលើសជាងនឹងទៅទៀតប្រគំចាស់វាយទឹកឲ្យមូលកលុញមិនឲ្យខ្ចាត់ខ្ចាយបានតែម្ដងទឹកណាទឹកណាដែលយើងឃើញមកយើងឃើញដែរយើងដាក់ទឹកនឹងតឡោដងដាក់ទឹកនឹងតឡោដងហ្នឹងហើយយើងចងខ្សែយើងពវីឲ្យលឿនចុះទឹកនឹងធ្លាក់បានដែរអត់បានទេតែបាននេះទេណាហ្នឹងអត់បានចុះបើសិនណាយើងលើកមិនសិនទឹកនឹងនៅដែរមកឈូអស់តឡោហ្នឹងឯងកំឡុងខ្យល់ដែលបង្កើតនៅលោកធាតុដូចគ្នាវាយទឹកនឹងមូលក៏លាញ់អត់ឲ្យខ្ចាត់ខ្ចាយទៅដូចជាខ្យល់នឹងអមទឹកនេះមិនឲ្យទៅណាចឹងម្ដងអត់ទៅណាមកដល់លោកធាតុយើងមនុស្សលោកយើងនឹងតែម្ដងទឹកនេះវាទៅរហូតដល់រឹងនឹងតែម្ដងមានរស់ដល់ឆ្ងាញ់នឹងតែម្ដងគឺក៏កាន់ចេញអំពីទឹកនឹងឯងនឹងផែនដីយើងនឹងគឺយ៉ាងណាស់មានរស់ដល់ឆ្ងាញ់ណាស់ណាដល់តែមានផែនដីអញ្ចឹងទៅនៅជាទឹកអញ្ចឹងកកជាដុំអញ្ចឹងអត់តែមានអីគុំចាស់ព្រះទឹកក៏អត់តែមានព្រះទឹកក៏អត់តែមានណ៎និយាយចាប់តាំងអំពីមហាមេឃដែលមានទឹកដល់ល្អិតដាស់ទាំងមួយសែនកោចក្រវាលនោះរហូតដល់មានព្រះអាទិត្យមានព្រះព្រះច័ន្ទរហូតដល់មានកន្លែងនឹងគឺជាមួយរយៈមួយវេរៈនៃមហាកម្មមួយទៀតដែលឈ្មោះថាវិវត្តៈអសង្ខ័យកម្មគឺកាត់ចម្រើនកាត់កកាន់កើតឡើងហ្នឹង
ហើយដល់តែមានព្រះអាទិត្យអីមកទៅមានមនុស្សដែរមានណាអានេះមានមនុស្សហើយមានព្រៃព្រឹក្សាហើយមានភ្នំមានអីមានទន្លេមានអីហើយអាកន្លែងណាខ្ពស់ទៅក៏ហៅថាភ្នំទៅអាកន្លែងណាផតទៅក៏ហៅសមុទ្រហៅទន្លេអីចឹងទៅហ្នឹងហើយក៏មានដើមឈើមានសត្វមានប្លង់អីចឹងចេះតែមកចេះតែមានកាលណាមានភពវាមានបដិសន្ធវាមានបដិសន្ធិអីចឹងណាមកសត្វមកទីណាទៅណាបដិសន្ធិព្រឹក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 អីចឹងណាហើយដល់តែចាប់តាំងពីមានព្រះអាទិត្យព្រះច័ន្ទនោះរហូតដល់មហាមេឃនឹងឯងចាប់វិញ្ញាសទៅទៀតណាដូចជាភ្លើងដូចជាអីអាចចាប់ដើមដែលយើងបានរត់ទៅពីមុនហ្នឹងមួយរយៈទៀតហៅថាវិវត្តដកថាយីអសង្ខ័យសង្ខ័យកទាំង4ហ្នឹងហៅថា150កាត់បើប៉ុណ្្នឹងឯងស្មើនឹងអាយុរបស់ព្រំនៅមហាព្រំហ្នឹងអ្នកណាទៅកើតព្រំហ្នឹងអាយុបើប៉ុណ្្នឹងឯងអស់មួយរយៈនៃខែដីហ្នឹងហើយបើវិនិច្ឆ័យទៅដល់ទឹកដូចគ្នាអញ្ចឹងយើងកុំឲ្យនិយាយព្រះទឹកពីរបើវិនិច្ឆ័យទៅដល់ទឹកមានព្រះទឹក2និងមានព្រះទឹក3 4ក៏ប៉ុន្តែមានសភាពអញ្ចឹងទឹកហ្នឹងមិនមែនដោយទឹកសពយើងទទួលទាននេះទេសត្វទឹកក្រពើអញ្ចឹងសត្វទឹកក្រពើគឺដាស់ពេញមួយសែនលោកធាតុមួយសែនកោដលោកធាតុហ្នឹងសត្វទឹកទាំងអស់ធ្លាក់មកខ្ជិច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 ទៅជាទឹកក្រពើតែម្ដងគុណអញ្ចឹងទៅជួជន់បោកអូពួកបាចាដើមឈើអីបាច់ទៅលេបាច់ទៅដាច់ទៅហ្មងភ្នំអីពួកបាចាដាច់ទាំងដុំដល់លេខ្សលចូលជន់រហូតដល់ផុតភ្នំព្រះសុណាព្រះសុមាព្រះសេនេរុរហូតដល់ទេវតា6ជាន់នោះទៅទៅទៅទាំងអស់ពួកបាចាគឺចូលជន់សិតទៅទឹកក្រត់អស់ទាំងអស់ប៉ះលលាយប៉ះលលាយប៉ះលលាយកុំតែអីកុំតែខ្ញុំទេវតាជាន់ទី3អូគ្មានទេវតាអីទេរត់មិនតាន់នឹងលាយអស់នឹងឯងអស់លីមកគុណចាចូលទៅរហូតព្រំបឋមឈានភូមិអស់លលាយព្រំបឋមឈានភូមិអស់រលាយអូបបណ្ណឹងមិននៅទៀតប្រគុណចាររហូតដល់ព្រំទុតិយឈានភូមិអស់រលែងទៀតណរហូតដល់ទៅទល់នឹងសុភកិនកិនមហាព្រំក៏ដល់ហ្នឹងដល់សុភកិនមហាព្រំហ្នឹងបានរួចខ្លួនអំពីទឹកក្រោមទីហ្នឹងគឺខ្មុកអត់ទាំងអស់ប្រគុណនឹងទឹកក្រពនឹងគឺចឹងដល់តែរំលាយអស់ទៅឈឹងតែម្ដងលង្កិតឈឹងអស់រលាយទឹកនឹងក៏វាអស់ដល់វាដល់ដំណាក់កាលចឹងទៅរំលាយអស់រលាយទៅស្រើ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 គុំចឹងមកតំណក់ក៏អត់មានដែរអស់រលាយចឹងតែម្ដងហើយក៏ឈឹងចឹងទៅមួយអសង្ខ័យកម្មដែលជាសង្វតដថាយិអសង្ខ័យកម្មហើយក៏កាញ់ដូចខ្ញុំអរតនីមកអញ្ចឹង
មានពពួកដាស់អស់ទាំងមួយសែនកោចកបាមានទឹកល្អិតដក់ដក់ដក់ជាឱកាសដើម្បីឲ្យខ្យល់នឹងឯងកើតឡើងគួចគួចនៅទឹកនឹងឯងដើម្បីហូរធ្លាក់មកនឹងក៏កើតឡើងនៃភពនីមួយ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 ចឹងតែរហូតចម្រើនសាថ្មីទៀតចឹងតែហ្នឹងហើយហើយបើវិញនេះតែដល់ខ្យល់ហោះបក់មិនឈប់មិនឈរបោកបក់បោកបក់មុននៅបងគួចយកអាអងដីល្អិតដែរអត់ផុតពីល្អិតមកក្រើមក្រើមក្រើមផុតទៅមកគ្រោះគ្រោះគ្រោះផុតមកដុំថ្មក៏ប៉ុណ្ណាក៏ប៉ុណ្ណាវាចាប់ហើពេញតែអាកាសទាំងអស់អូយើងបើនៅនេះសบายហោះណាខ្យល់នឹងនាំយើងហោះឆ្វែលចាក់ទៅវាយអត់ធ្លាក់ទេប្រគំចាដុំថ្មអីអត់ធ្លាក់ទាំងអស់អត់ធ្លាក់ទាំងអស់គឺខ្យល់នឹងគួចយោយោបំវិលយោតាមកណាដែលមើលម៉ូតូឡើងជាងដែរហ្នឹងបើវាបើកយឺតយឺតអូឆ្លាក់កកតែលើហ្នឹងឯងមែនទេក៏វាបើកលឿនលឿនទៅអាសន្ទុះនៃល្បឿនហ្នឹងវាគួចជាប់ជាមួយនឹងជាងយើងថាអីអានេះអីក៏បកកែអីឡេះអីមានដែរមើលមួយនោះអត់ដែរអានោះឡើងជាងដែរឃើញណាអានឹងជាងហ្នឹងវាមិនវិលវាមិនវិលហ្នឹងវាបើកយកអាមនុស្សហ្នឹងទៅខ្ញាច់ជាមួយនឹងជាងអត់ធ្លាក់ទេក៏មកថាចង់ឈួរអីក៏ដែរមិនចាំមិនចាំតលាក់ឡើងជាងនេះអាយើងនេះអត់ឡើងជាងទៅជាប់ដូចតែគ្នាហ្នឹងឯងគឺកំឡុងខ្យល់ទៅវាទាញអឹកជាមួយនឹងជាងហ្នឹងយើងរៀនខាងហ្វីសិកបានយើងជួលអាអស់ហ្នឹងណាវាមានគេហៅកំឡុងហ្វកកំឡុងហ្វកប្រទៀងវានឹងទៀងខ្លួនយើងឥតចប់ជាមួយនឹងជាងហ្នឹងតែក៏ប៉ុន្តែណាប្រយ័ត្នហ្នឹងតែតែសបាយនឹងចប់លុះអាម៉ាស៊ីននឹងខោតអានោះចាប់ប្រាំងអូមកក៏ខ្មាស់គេខ្មាស់ឯងមកអូតែម្ដងហ្នឹងមានអីវាមានអីប្រទៀងទៅទៀតបើអានជាងនឹងវាឈប់ហើយបើលឺទៅថាម៉ាស៊ីននឹងវាចង់អន់ហើយយើងឆាប់ទៅស៊ីចុះមកបើអញ្ចឹងមកប៉ុណ្ណាហើយកពស់ប៉ុណ្ណាមកកពស់ប៉ុណ្ណាហើយខ្យល់វិញ្ញាណនៅលោកប្រធានហ្នឹងគឺបក់មិនត្រឹមអញ្ចឹងវិលហ្នឹងទេលោកអើយណាដុំថ្មប្រគល់ម្ចាស់ហើយយូរយូរទៅសូមដល់តែលឹកបឿនកម្លាំងនៃខ្យល់ហ្នឹងក៏ខ្លាំងឡើងខ្លាំងណាស់ថ្មប្រពន្ធផ្ទះកូនដែរទៅលើអាកាសហ្នឹងដែរយូរយូរទៅភ្នំសុពៅទៅឲ្យទៅដុំនឹងតែម្ដងទៅឲ្យទាំងអស់នៅភ្នំព្រះសុនេះរូបអេប្រគុណម្ចាស់ដែកទៅលើអាកាសនៅនឹងទាំងអស់បំបែកវល់ដល់អញ្ចឹងទៅដល់យើងវិលយូរយូរទៅវិញសាច់វិញដាច់ណាយូរយូរទៅទៅជាល្អងធូលីមកខៃទៅម្ដងទៅក្នុងអាកាសទាំងអស់ហ្នឹងខ្ទេចទាំងអស់បកទៅប្រគុណម្ចាស់ហើយទេវតាជាន់ទី1ទេវតាជាន់ទី2ទេវតាជាន់ទី6បឋមឈានភូមិទុតិយឈានភូមិតតិយឈានភូមិមកអត់ទាំងអស់ព្រំភូមិទី3ហ្នឹងសុខៈកិនហាព្រំឯខ្ទេចអត់ទាំងអស់ប្រគល់ទៅខ្យល់ហ្នឹងមានកម្លាំងបក់ដល់ខ្ទេចទៅរហូតដល់
ទល់ជាមួយនឹងវេហັດបលាប្រុងទល់នឹងវេហັດបលាប្រុងចឹងបានវេហັດបលាប្រុងនឹងកាលណាអ្នកដែលបដិសន្ធិនៅក្នុងប្រុងឋាននឹងទោះជាលោកនេះវិញដោយស្អីស្អីស្អីក៏ដោយគឺប្រុងនឹងនៅរស់នៅរហូតសទ្ធាវាប្រុងអីហ្នឹងគឺនៅតែរហូតតែចឹងហ្នឹងកាលណាបើមានព្រះអរិយបុគ្គលតាំងនៅរស់នៅសទ្ធាវាប្រុងហ្នឹងនៅតែតែមានចឹងមិនវិញជាមួយនឹងលោកធាតុនឹងទេដល់តែប្រុងទាំងអស់នឹងឯងដែលលោកមានអាយុខៃវែងវែងចឹងបានយកលោកដឹងលោកដឹងថាអូនេះកាត់នេះមានព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងណាដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងឯទាំងអស់ហ្នឹងមិនចេញទៅបួសមែនណោះរំលងនគរ3ហ្នឹងមកកបិលផោះហាវេតាលៃហើយនឹងកោសលមកដល់នឹងស្ទឹងអណោមាមែនណោះគឺគ្រាន់តែមកដល់ស្ទឹងអណោមាវុទ្ធប៉ុណ្ណឹងព្រះអង្គមានប្រតិថាត្រូវតែឆ្លងស្ទឹងនឹងក៏អង្គអែលកិនសេគុណតកសេគុណតកនឹងថាអ្នកចូលចំឡងនៅអធម្មអញ្ញដើម្បីនឹងបានត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណណោះនៅពេលនឹងសេគុណតក18ហានគុណចាយចិនកោងខ្នងរុកហោះលុចទៅតមកទៅដល់ត្រូវមកខាងទីនោះហើយទៅដល់ព្រះអង្គមិនកាត់មែនទេកាត់អីណោះកាត់ប្រកេសារបស់ព្រះអង្គដើម្បីបួសមែនទេហើយកេសានេះរហូតនៅណាមកដល់ថាព្រំដល់ថាណាអីហើយអញនៅណាកេសារបស់ទៅកាត់ទុកព្រះអង្គមិនសងកាន់ដល់បោះទៅលើអាកាសបើសិនជាអាត្មាអញនឹងបានសម្រាប់ជាព្រះសម្មាសម្ពុទ្ធសម្រាប់នៅព្រះសម្មាសម្ពោធិញ្ញាណនៅពេលនេះសូមឲ្យប្រកេសានឹងអណ្ដែតនៅលើអាកាសវេហាហ្នឹងកុំឲ្យធ្លាក់ចុះឡើយដល់ព្រះអង្គប្រសងទៅទៅបោះវុតអញ្ចឹងទៅធ្លាក់ដែរអត់ធ្លាក់ទេហ្នឹងហើយអ្នកណានេះយល់ទៅទៅសកទេវរាជដាក់នៅក្នុងផ្អប់ណាដាក់នៅក្នុងផ្អប់ណាផ្អប់មេះណាតម្កល់នៅបច្ចេកដីឋានតាវតិនឈ្មោះជុលាមនីចែកដីហើយយើងនិយាយនេះយើងទៅសងតើយើងរៀនសងមើលសម្រាប់ជាតិនឹងដែរទៅសងបើធ្លាក់ទេអានឹងអត់ទេខំប្រឹងតទៅទៀតអានឹងនឹងព្រះអង្គព្រះអង្គតាមប្រភ្នោះហ្នឹងនៅពេលហ្នឹងបានគ្រឿងបរិខារមកពីណាបានមកពីណាអ្នកណាយកបរិខារទាំង8យកមកថ្វាយព្រះអង្គខណៈដែរព្រំខេតិកាព្រំខេតិកាព្រំហ្នឹងនៅទេវព្រំនឹងឯងហើយទេវព្រំមានវិញ្ញាណដែរព្រោះលោកធាតុនេះវិញ្ញាណទៅវិញ្ញាណដែរអូទេវគុណម្ចាស់ព្រំនឹងឯង
ដែលនាំនៅគ្រឿងបរិក្ខារទាំង8ហ្នឹងមកថ្វាយដល់ព្រះបរមពុទ្ធសាសនាខេតិកាប្រុងដូចជាសម្លាញ់របស់ព្រះអង្គអង្កើនៅព្រះសម្មាសម្ពុទ្ធកាកសបៈនឹងឯងទុសពលនឹងឯងខេតិកាស្មូនស្មូនឆ្នាំនឹងសភាពទាំងអស់នឹងដែលយើងសិក្សាទៅបាទយើងសិក្សាកាន់តែច្រើនទៅការយល់របស់យើងកាន់តែច្រើនទៅបានយើងជឿពពុទ្ធនឹងកាន់តែមុំតាមឡើងមុំតាមឡើងមិនមែនជារឿងមួយដែលប្រឌិតអ្វីដែលមិនចិត្តព្រះអង្គទ្រង់សម្ដែងនឹងគឺមិនមានទេគឺពិតហើយមានប្រយោជន៍ទៀតបានព្រះអង្គទ្រង់សម្ដែងអ្វីដែលយើងបានរត់ទៅនាមកសិតតែមានប្រយោជន៍នៅក្នុងនឹងយើងអ្នកស្ដាប់មានប្រយោជន៍ណាស់តើយើងធ្វើទុកក្នុងចិត្តនឹងឲ្យល្អនឹងហើយបើខ្យល់នឹងវាយរហូតដល់តាំងតាំងដែរដូច្នោះមរយៈនឹងឯងណាមរយៈនឹងឯងដែលអាយុរបស់សុភៈកណ្ណហាព្រំត្រូវមានអាយុខៃ64មហាកាប64មហាកាប់ចុះ64មហាកាប់នឹងមកពីឯងថាមកអំពីផែនដីយើងនេះមិនមែនឆេះទៅដោយភ្លើងឬក៏លិចទៅដោយទឹកបក់ទៅដោយខ្យល់ណាតាមទំនើងនៃធម្មជាតិទេគឺមានក្បួនខ្នាតអញ្ចឹងតែម្ដងគុំចាផែនដីយើងឆេះទៅដោយភ្លើង7ដងឆេះទៅដោយភ្លើង7លើកពីនេះណាពីនេះ7លើកដល់ទៅលើកទី8ត្រូវវិនិច្ឆ័យដោយទឹក1ដងណាអញ្ចឹងផែនដីនឹងរលាយប្រមាណផែនដីហើយបានដល់ទឹកណាទាំងទឹកផងប្រមាណដល់8លើកផែនដីអស់8ផែនដីយ៉ាងបានមានទឹក1ដងដល់បាននេះទេណាពីនេះ8លើកមានទឹក1ដងហើយដល់តែទឹក1ដងហ្នឹងទៅដល់តែលើក្រោយទៅទៀតផ្ដើមសាថ្មីទីភ្លើងទៀតភ្លើង1ភ្លើង2ភ្លើង3ភ្លើង4ភ្លើង5ភ្លើងរហូតដល់6 7ដល់ទី8ទឹក1ដងទៀតអញ្ចឹង8ហ្នឹងទី2ដងដល់តែនេះអញ្ចឹងណាឲ្យដឹងអញ្ចឹងឲ្យតែវិញ្ញាដល់លើកទី8គឺត្រូវវិញ្ញាដល់ទឹកផុតពីនឹងសិតតែវិញ្ញាទៅដល់ភ្លើងអាទាំងអស់ហើយលើក្រោយនឹងអញ្ចឹងទៀតលើក្រោយនឹងអញ្ចឹងទៀតរហូតដល់7លើកអញ្ចឹងទឹកប្រមាណលើក7លើកភ្លើងក្នុងម្ដង7លើកដល់តែ7លើក7ដងប្រមាណទៅហ្នឹង49លើកបូកជាមួយនឹងអា7លើកទឹកមួយទៀតប្រមាណ56ដល់បានទេទីណា56ដល់តែអាទឹកទី7ហ្នឹងផែនដីយើងមិនមានតទៅទៀតហើយមិនអញ្ចឹងហ៎អានឹងទៅឆេះដល់ភ្លើងទៀតណាឆេះឲ្យភ្លើងទៀតណាភ្លើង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 
ដល់តែ7ដល់ចូលអាទី8អត់ត្រូវទឹកទេគឺត្រូវវិញ្ញាសទៅដោយទៅតាមខ្ចោះអញ្ចឹងក្នុងរយៈផែនដីយើងនេះលោកធាតុយើងនេះដែលវិញ្ញាសប្រមាណដងបានទៅវិញ្ញាសទៅដល់ខ្ចោះមួយដងប្រមាណដងហកសិតណាហកសិត3ផែននឹងអាកំពុងវិញ្ញាសមួយទៀត64ផែនដីអញ្ចឹងបានជាអាយុរបស់ព្រំនៅក្នុងសុខៈកណ្ហាព្រំនឹង64មោហាមោហាកនឹងគុណចានឹងសិទ្ធិអញ្ចឹងព្រះអង្គព្រំសម្ដែងប្រជាទៅដោយការត្រាស់ដឹងរបស់ព្រះអង្គនឹងគឺត្រឹមត្រូវពិតប្រកបមានរូបមន្តរបស់ធម្មជាតិនឹងពិតប្រកបតែមិនមែនចេះតែព្រះអង្គព្រះរិទ្ធសម្ដែងព្រះរិទ្ធសម្ដែងទេនឹងនៅក្នុងមហាព្រំអាយុ1កើតអញ្ចឹងនៅក្នុងបរិតាព្រំអាយុប្រមាណបរិតាព្រំទុតិយជាតិភូមិបរិតាព្រំ2កើតគុណនៅជាមួយនឹង2នឹងរហូតទៅអបនាព្រំណាអបនាព្រំប្រមាណកើត4កើតដល់តែសុដល់តែអថសរាព្រំប្រមាណ8មហាកាដល់តែប្រតសុខីព្រំប្រតសុខីព្រំប្រមាណ16មហាកាដល់អបបនសុខីព្រំប្រមាណ32ដល់តែសុខៈកណ្ហា64មហាកាដូចតេតិនជាមួយនឹងការវិញ្ញាសនៅលោកនឹងឯងនឹងខ្ញុំបករណាខ្ញុំបានមើលនៅក្នុងព្រះអត្ថកថាផងបានមើលនៅក្នុងព្រះវិសុទ្ធិមគ្គផងឥឡូវយើងនាំគ្នាចូលនៅក្នុងឯកច្ចសសស្តាឯកច្ចអសសស្តាទិដ្ឋិ4ណាដែលមានវាទៈថាទៀងខ្លះមិនទៀងខ្លះឥឡូវហ្នឹងបានរតនីហេតុទី1ហ្នឹងដែលតេតិនជាមួយនឹងបុគ្គលដែលជាយត់ចាអំពីអថាសរាព្រំមកហើយក៏មកកើតនៅក្នុងវិមាននៃមហាព្រំការដែលលោកនេះកំពុងតែចម្រើនលោកទធិតនេះកំពុងតែចម្រើននោះនឹងរឿងរាវហេតុទាំងអស់នឹងឯងដែលជាហេតុញ៉ាំងឲ្យទិដ្ឋិកើតឡើង